បាទជំរាបសួរបាទអៃដមបាទអរគុណអៃដមដែលអៃដមបានចំណាយពេលវេលាដ៏មានតម្លៃរបស់អៃដមបាទក្នុងការផ្តល់បទសម្ភាសន៍ជាមួយនឹងអង្គភាពព្រះញូប្រធាននេះប្រធានបទរបស់យើងគឺចង់លើកឡើងអំពីគុណបំណាច់ដ៏ធំធេងនៃថែរំពីមករាដែលបានរំដោះប្រទេសជាតិចេញពីរបបអាត្មានៅក្នុងនោះគឺយើងមើលឃើញថាសហគមន៍អ៊ីស្លាមកម្ពុជាបន្ទាប់ពីមានការរំដោះហើយ គឺមកឃើញថាមានការរំលឹកពីសក្តានុពលនៃកម្មក៏ដូចជាមានការរំលឹកពីសក្តានុពលនៃអាដាមដូច្នេះអាដាមសូមអាដាមមានប្រសាសន៍រៀបរាប់អំពីដំណើររឿងបន្តិចអាដាមតើតំរំតែដំណើរឈានមកដល់ការរីចម្រើនរបស់សក្តានុពលនេះតើគុណបំណាច់7មករាគឺអ្វីខ្លះអាដាមសូមចេញបាទខ្ញុំបាទឈ្មោះឆៃវណ្ណាខ្ញុំជាសមាជិកប្រតិភិនិងជាអ្នកដែលជា ក្រុមការងារគណៈកម្មការទីប្រាំនៃប្រតិភិរួមទាំងខ្ញុំជាលេខាក្រុមសមាជិកប្រតិភិភូមិភាគ2បាទពោះថ្ងៃ7មករាយើងដឹងថាជាថ្ងៃរំដោះប្រជាជនទូទាំងប្រទេសចេញពីរបបប៉ុលពតដល់សែនឃោរឃៅរបបកាប់សម្លាប់ហើយ ដែលប្រជាជនកម្ពុជាទូទាំងប្រទេសបានចាត់ទុកថ្ងៃ 7 មករាជាថ្ងៃកំណើតទី 2 របស់ខ្លួនតែប៉ុណ្ណោះថ្ងៃ 7 មករានេះបាននាំមកវិញនូវសិទ្ធិសេរីភាពទាំងអស់ជូនដល់ប្រជាជនកម្ពុជារបស់ខ្លួនហើយត្រូវបានពួកប៉ុលពត ទៅបានពុះពលពតបំបត្តិចោលនៅសិទ្ធិសេរីភាពទាំងអស់នេះក្នុងរយៈពេល3ឆ្នាំ8ខែនិង2ថ្ងៃបន្ទាប់ពីមើលឃើញថាមានការរំដោះហើយអាដាមបាទឬថាបើកម្ពុជាដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាគឺបានដឹកនាំប្រទេសជាតិមានការរីចម្រើនបន្តិចម្ដងបន្តិចម្ដងក្នុងសង្ខេបនេះក្នុងនោះសម្លឹងមើលឃើញអំពីសហគមន៍អ៊ីស្លាមអាដាមហើយតើសហគមន៍អ៊ីស្លាមរបស់យើងនេះគឺមានការរីចម្រើនបែបណាដែរ ក្រោយថ្ងៃរំដោះ7មករាប៉ុនប្រជាសម្បួនប្រទេសជាតិយើងបានរីចម្រើនបន្តិចម្តងពីប្រទេសថៃទៅប្រទេសថៃក្នុងនោះដែរសាសនាអ៊ីស្លាមរស់នៅកម្ពុជាយើងក៏មានសិទ្ធិសេរីភាពរស់ឡើងវិញដូចប្រជាជនកម្ពុជាជាងដែរហើយរីករាយថាបានបានយកចិត្តទុកដាក់ខ្ពស់ក្នុងការថែរក្សា បងប្អូនសាសនាអ៊ីស្លាមបកលក្ខណៈបងប្អូនបានគោរពតាមប្រពៃណីសាសនាយើងមានវិហារនៅទូទាំងប្រទេសជាង 500 ព្រមទាំងសារាវព្រមទាំងកលារីអ៊ីស្លាមមិនតែប៉ុណ្ណោះបងប្អូនអ៊ីស្លាមយើងបានប្រតិបត្តិថ្វាយបង្គំតាមសាសនា ជាប្រចាំព្រមទាំងមានសិទ្ធិសេរីភាពគ្រប់បែបយ៉ាងក្នុងការរស់នៅប្រចាំថ្ងៃរបស់បងប្អូនឥស្លាមយើងបាទហើយមួយទៀតនោះបាទបង្កើតនៅមុខរបរគ្រប់បែបយ៉ាងជូនដល់បងប្អូនសាសនាឥស្លាមដោយប្រជាជនកម្ពុជាដែរនៅក្នុងនោះគឺយើងមើលឃើញអំពីអង្គការសមាគមនានាតាំងពីក្នុងស្រុក តែពីក្រៅស្រុកដែលរដ្ឋាភិបាលយើងគាត់បើកទូលាយទាំងអស់គឺមិនមានការខ្វះខ្វល់អីទេបាទនៅក្នុងនោះដែរអង្គការសមាគមដែលមានចរិតជាអ៊ីស្លាមបានធ្វើសកម្មភាពបានទន្ទឹងទលីមានការលើកទឹកចិត្តពីរដ្ឋាភិបាលបកលលក្ខណៈឲ្យបងប្អូនទាំងអស់បានបានប្រតិបត្តិតាមប្រពៃណីសាសនាហើយជាពិសេសនោះបងប្អូនសាសនាអ៊ីស្លាមរៀងរាល់ឆ្នាំគឺបងប្អូនបានធ្វើបុណ្យហាជដែលជាការបង្កលក្ខណៈពីរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចតេជោអតីតនាយករដ្ឋមន្ត្រីបានផ្ដល់នូវសិទ្ធិសេរីភាពជូនដល់បងប្អូនបានធ្វើបុណ្យហាជនៅអារ៉ាប់ដូច្នេះហើយមិនតែប៉ុណ្ណោះ នៅក្នុងសាសនាអ៊ីស្លាមយើងក៏មានគ្រូបង្រៀនអ៊ីស្លាម 1500 នាក់ដែលរដ្ឋាភិបាលបានបញ្ចូលក្របខណ្ឌ
chẳng bàn bằng riêng là tam phum để miên cọp khăn rót để là tua bạc ông nách bì là thả bạc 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 nhưng miên một đạp hiếp nát đòi rí là thả bạc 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 ແລະພະຣາມຈင်းປີອໄວດາລະທະບາມາປົດດອຈູນດາລະອໍປະຊາສໍາລັບສາຄົມອິດສະລາມຂອງນິໄນອິດລາມຊີສາສະດາມຸສລີມຮູບດາໃຫ້ດໍາມາສົມໃດກະລະມິນາໃດນະຄະນີ້ຂ້ອຍຊີສາສະດາມອິດສະລາມຮູບຂ້ອຍສູ້ສົມໃດໃນການໄຖອໍນາຄົນດອກຈີຈື່ຈົ່ງປູ່ນີ້ອະທະບາທີ່ພິເສດສໍາໃດໃນໃນຈູໃນຈູອະໄຕຕະຈູອັນໃດມາປົດດອນຶກຄິດດອບອິດສະລາມໃຫ້ຢືຂ້ອຍໃນຄິດຄໍາ ថែរក្សាការពារនៅសម្បត្តិផលទាំងអស់ដែលបងប្អូនសាសនាអ៊ីស្លាមយើងស្រឡាញ់បាននោះឲ្យបានគង់វង្សតរៀងទៅបាទតែពន់ជាមួយនឹងបងប្អូនសាសនាអ៊ីស្លាមកម្ពុជារបស់យើងក៏ពួកគាត់នាំគ្នារួមគ្នាការពារសន្តិភាពដែរបាទយើងដឹងថាសន្តិភាពបានមកនេះមិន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 បានមកដោយងាយស្រួលទេគឺបានមកដោយភាពលំបាកដូច្នេះហើយបងប្អូនសាសនាអ៊ីស្លាមយើង តែតែរួមគ្នាកសាងនឹងការពារសន្តិភាពដែលបានមកនេះឲ្យគង់វង្សស្ថិតស្ថេរជាតរាបបាទហើយនៅមានប្រសាសន៍អ្វីជាចុងក្រោយទេសម្រាប់សហគមន៍អ៊ីស្លាមខ្ញុំសូមប្រាំផ្ញើដល់បងប្អូនសាសនាអ៊ីស្លាមទាំងអស់នៅទូទាំងប្រទេសសូមទីមួយសូមថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលដែលមានសម្ដេចដេជោ អតីតនាយករដ្ឋមន្ត្រីនិងសម្ដេចមហាបវរសម្ដេចហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក្នុងអាណត្តិថ្មីនេះដែលបានយកចិត្តទុកដាក់ខ្ពស់ដល់សុខទុក្ខបងប្អូនសាសនាអ៊ីស្លាមហើយសូមឲ្យបងប្អូនអ៊ីស្លាមយើងទាំងអស់គ្នាសាមគ្គីភាពថែរក្សានៅសម្បត្តិផលដែលបានដែលសម្ដេចបាននេះដែលសម្ដេចបានទុកចិត្តទុកដាក់ផ្ដល់ជូននេះឲ្យស្ថិតស្ថេរគង់វង្សហើយថែរក្សាជារៀងរហូតបាទ បាទសូមអរគុណហើយបាទបាទអរគុណលោកគ្រូដែលមានតម្លៃរបស់ឯកឧត្តមក្នុងការប្រដល់បទសម្ភាសជាមួយនឹងអង្គភាពប្រញ្ញាសូមអរគុណបាទអរគុណអរគុណបាទជម្រាបសួរខ្ញុំបាទឈ្មោះស៊ូសែនជាអ៊ីម៉ាំខេត្តកណ្ដាលថ្ងៃនេះក្នុងនាមខ្ញុំជួបមកឲ្យសាសនិកអ៊ីស្លាមទូទាំងខេត្តកណ្ដាលសូមធ្វើត្រាថ្លែងអំណរគុណទៅចំពោះគណៈបកប្រជាជនកម្ពុជាជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាស្ថាបនិក ដែលជាប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលសម្ដេចបានធ្វើពលិកម្មគ្រប់បែបយ៉ាងដើម្បីរំដោះប្រទេសជាតិរំដោះប្រជាជនកម្ពុជាឲ្យរួចផុតពីក្រញ៉ាំប្រល័យពូជសាសន៍ប៉ុលពតដែលបានសម្លាប់ប្រជាពលរដ្ឋនិងបានសាងវិនាសកម្មមហាវិនាសកម្មនៅលើទឹកដីនៃប្រជាណាចក្រកម្ពុជាសម្ដេចបានលះបង់គណៈបកប្រជាជនបានរំដោះប្រទេសជាតិរហូតមកដល់សព្វថ្ងៃនេះមានការអភិវឌ្ឍមានការរីកចម្រើនគ្រប់បែបយ
ហើយបានបកលក្ខណៈឲ្យបងប្អូនឥស្លាមពួកប៉ុលពតថ្ងៃ ដូច្នេះថ្ងៃនេះក្នុងនាមខ្ញុំជាសាសនិកឥស្លាមមានតែការថ្លែងអំណរគុណអទៅចំពោះគុណទៅចំពោះសម្តេចតេជោដែលជាប្រធានគណៈបព្វជិជនកម្ពុជាដែលលោកបានលះបង់ទាំងកាយទាំងចិត្តទាំងពេលវេលាទាំង ធនធានគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យប្រទេសជាតិមានការរីកចម្រើនដល់ថ្ងៃនេះដូច្នេះខ្ញុំសូមអរគុណទៅចំពោះសម្តេចតេជោក៏ដូចជាគណៈបព្វជិជនដែលបានជួយសាសនិកឥស្លាមរបស់យើងខ្ញុំនឹងផ្ដល់ឱកាសឲ្យយើងខ្ញុំគ្រប់មានឱកាស គេហៅថាបញ្ចេញនៅសមត្ថភាពមានឱកាសកសាងធនធានទាំងផ្នែកសាសនាទាំងធនធានមនុស្សនៅក្នុងប្រជាណាចក្រកម្ពុជាបាទសូមអរគុណសាសនិកឥស្លាមក៏ដូចជាអ៊ីម៉ាំខេត្តកដាលគឺខ្ញុំសូមផ្ដាច់ញាចិត្តថានឹងចូលរួមថែរក្សាសន្តិភាពដែលសម្ដេចជាបិតាសន្តិភាពសម្ដេចតេជោដែលជាប្រធានគណៈបព្វជិជនបានកសាងឡើងបានបង្កើតឡើងនៅនយោបាយឈ្នះឈ្នះនិងនាំសន្តិភាពមកដល់ពេលនេះគឺថាប្រជាជាតិណាចក្រកម្ពុជាគឺជាប្រទេសមួយដែលមានសន្ត
cho rùm co sang cứ tha cho rùm thay ra xa xanh để phiếp áo bàn xâm rạp phần chiên này chạy Campuchia bao dương.